លើខ្លាក្រៃបានស្ដាប់បានយល់រងធថ្លៃយកមកកើខៃឆ្នៃជីវិតព្រះធពីរុំព្រុងប្រាប់ច្បាស់ព្រះធភ្លឺណាស់ឈ្នះអងងឹតកំចាត់អង្គវិជាមេរូបរិទ្ធអបរំជីវិតកិនត្រាំត្រូវរុមានព្រាំងធកំដោចិត្តរស់ដោយសច្ចរិតអត់ល្ងងខ្លៅរុំស្គាល់ធំមាក់សច្ចៈជ្រៅយល់ដឹងត្រឹមត្រូវលែងញាប់ញយជីវិតលកៃខ្លៃមានຕົកលោភៈលុយលកមកលកថោមានຕົកសំកុកសុកត្រេកអបានស្ដាប់ព្រះធោក៏យល់ត្រូវរៀនរស់ហាត់ស្លាប់ស្ដាប់ព្រះធោអបមរំចិត្តល្អផុតមកសើព្រះធោត្រជាក់អត់អ្នកក្ដៅប្រាប់ផ្លូវបរិសុទ្ធថតស្រេកឃ្លានចរសង្មាធិវិបាំងសនាជាត្រៃសិក្ខាព្រះធម្មយានចំឡងសត្វឡងចាំងស្រែក្លៀនគុំព្រះនិព្វានមិនអានបានយោបានកាន់តែដល់គេអត់ប្រហែលជាសេវាមិនសូវល្អទេ
ខ្ញុំណាក្រក្រសុំអង្គចាស់គ្រូអត់មានបានទៀតប្រមាណកិតសច្ចរិតគុណិតបាត់បានសុខមកថែសន្តិបរាំងសុខខាងកំឡាំងចិត្តស្ងប់បាញ់ចប់ទុកគឺព្រះនិព្វានបរមសុខអត់មានកលទុកឡើយណែឡើយយើងញាតញោមណែចូលបានតិចគ្នាបាទតាអស់ថ្ងៃនេះថ្ងៃបាទវគ្គដំបូងថ្ងៃដំបូងបានគ្នាអស់ចឹងយើងចាប់ផ្ដើមតែម្ដងបាទជាបឋមសូមអ្នកមាសការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យមានពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្ដីគោរពជ្រះថ្លាសព្វសព្វការទាំងពងសូមថ្វាយបង្គំចំពោះម្ចាស់គ្រូព្រះភិក្ខុចរបញ្ញោសានិជាដែលគ្រូខ្ញុំគណៈនិជាគ្រូចៅនៃការនិវត្តនៃរតនារាមនៃសេចក្តីគ្រប់មរណពុញ្ញញោមគ្រប់គ្នាថ្ងៃនេះគឺថ្ងៃច័ន្ទពីកើតខែភក្ត្របទឆ្នាំកលអភិស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2019រណិកចង្ឃើខែ9បងចិត្តដល់រដូវកាលចំបិនទៀតហើយយើងចូលរៀនបានពីសប្តាហ៍ដល់ចំកាន់បិនតែអាចរៀនបានមួយខែឬក៏3សប្តាហ៍ក៏មិនដឹងថាចូលកាន់បិនយើងសម្រាប់អបជុំបិណ្ឌញាតិញោមទៅវត្តទៅអីចឹងហើយថ្ងៃនេះគឺថ្ងៃបើកវគ្គសិក្សាថ្ងៃដំបូងយើងសិក្សាព្រះអភិធម្មបរិច្ឆេទទី4ចូលវគ្គថ្មីបន្ទាប់ពីយើងបានសម្រាប់អស់រយៈពេល2សប្តាហ៍កន្លងទៅហើយអូថ្មកែចំណងជើងខុសផ្លិចមើលអាចចាំទីប
ពីខែកញ្ញាហ្នឹងឆ្នាំ2019ចឹងថ្ងៃហ្នឹងគឺយើងចូលមករៀនបរិច្ឆេទទី4នេះយើងរៀនអំពីវិថីចិត្តម្ដងជើងចាញ់មកគឺវិថីហ្នឹងតែម្ដងអញ្ចឹងយើងផ្ដើមឡើងដោយឈ្មោះនៃវិថីចិត្តហើយត្រូវការគិតច្រើនហើយមេរៀនថាចិត្តនេះគឺពិបាករៀនច្រើនហើយក៏ពិបាកពយល់ដែរបណ្ឌិតមកជាយាមតាមអ្វីដែលអាចយល់បានមិនចាំរាប់អង្គធរចំនួនដោយបោះឆាយទី3ដែលគិតដែរអីច្រើនទៅញេរញ៉ៃទេប៉ុន្តែជ្រើដោយដំណើររបស់វិថីចិត្តដែលមានភាពជ្រើជ្រើនៃការក្នុងសន្តានចិត្តរបស់យើងរាល់ថ្ងៃមិនគ្រាន់ថាយើងមើលវាមិនឃើញហើយមានសភាពល្អិតល្អន់ដែលពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងយកមកសម្ដែងដោយភាពល្អិតក្នុងដំណើរនៃចិត្តចេតសិករូបហ្នឹងដែលល្អិតល្អន់នៅក្នុងវិថីចិត្តអញ្ចឹងយើងសិក្សានេះគឺយើងសិក្សាពីវិថីចិត្តហ្នឹងហើយនិយាយស្រួលស្ដាប់ទៅគឺវិថីចិត្តហ្នឹងឯងវិថីសង្ខៈវិភាគអីយ៉ាងណាញោមមិនយល់គឺយើងសិក្សាពីវិថីចិត្តហ្នឹងហើយអញ្ចឹងចូលរួមសហការសិក្សាទាំងអស់គ្នាហើយដើម្បីឲ្យមានសកម្មភាពកុំឲ្យអាត្មានិយាយតែម្នាក់ឯងនឹងឲ្យញាតិញោមជួយអានសភៅមេរៀនខ្លះទៅដើម្បីបានមើលក្នុងពេលរៀនហ្នឹងហើយញាតិញោមដែលអត់មានសភៅមើលក៏អាចពេលដែលកំពុងសិក្សាហ្នឹងអាចមើលបានមើលតាម LINE ហ្នឹងទៅអញ្ចឹងនៅក្នុងក្តីបន្តទៅជើញញាតិញោមដែលស្ម័គ្រចិត្តអានម្នាក់ភាសាបាលីទុកយើងនៅទំនេរថាបង្កើតស្កាយហ្នឹងញាតិញោមដូចជាមិនសូវមានអ្នកចេះបង្កើតអីមិនទេនេះហើយចាថ្មីហ្នឹងក៏ដូចតាំងពីបន្ទប់ចូលបានតិចគ្នាមកដូចសិស្សរតនាអស់ហើយសល់តិចទៅតិចទៅយ៉ាងម៉េចទៅនេះមកបញ្ហាអីញាតិញោមបានសើចចូលចឹងចឹងញាតិញោមចូលរួមអានបាលីខាងលើហ្នឹងយើងបាច់អានតែមានពាក្យជាភាសាបាលីខាងលើក្នុងគាថាយើងអានកន្លែងដែរដកពញ្ញុលតែម្ដងទេអីអាត្មា
គេតែចង់ឲ្យញាតិញោមទិញក៏ធ្លាប់សាក់ញាតិញោមទិញមិនសូវចាំទេចឹងហើយយើងយល់នៃយល់ជាសភាវៈតែម្ដងទេទាំងគេថានឹងពិបាកទិញចឹងសភៅនេះញាតិញោមត្រៀមមានអ្នកនរគ្នាថ្មបានផ្ញើក្នុងក្រុមហើយហើយអ្នកដែលត្រូវការអាចសុំបានញោមដែលចង់រៀនបច្ឆេទី4ប៉ុន្តែឲ្យជាសោះទេអត់មានសភៅដៃទេញាតិញោមយកទៅ copy រៀនខ្លួនឯងទៅតាលើផ្ដើមដោយដំបងនឹងអញ្ជើញញោមខាងណាទេនេះញោមខុនមួយជួយអានតិចបាននេះគណៈសន្និសីទការលោកចាស់គ្រូហើយគណៈមានតាសភៅ9បរិច្ឆាតលោកចាស់ចាំចាំនេះលោកចាស់ហើយរៀនពីសភៅណាទៀតសភៅអ្នកគ្រូអ៊ំជាអ៊ំជាអូគណៈសាធុគណៈមានលោកចាស់អញ្ចឹងអេលោកចាស់ហើយឲ្យគណៈអានពីសភៅលោកអ្នកគ្រូអ៊ំជាលោកចាស់ហ្នឹងហើយតំព័រទី7នៅតំព័រទី7គណៈសាធុលោកចាស់ចំណងជាបឋមនេះគណៈបាទជឿកិច្ចក្រុមគណៈសកាលោកម្ចាស់គ្រប់ពុទ្ធប្រអង្គនៅក្នុងស្រាប់នឹងតាមកាលាយនិងសូមគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅក្នុងសង្គមវិស្វកម្មបានស្ដាប់ការសិក្សានឹងព្រះអភិធម៌បរិច្ឆេទទី4នេះសូមការអនុញ្ញាតពីលោកម្ចាស់គ្រូនឹងអាននៅព្រះអភិធម៌ដោយតបតេលោកម្ចាស់គ្រូអានពីទំព័រខាងលើទៅលោកម្ចាស់អត់ទេខ្ញុំអានត្រង់អ្នកមោតសៈភិក្ខវៈតោអភិធម្មតសង្ឃៈពរទី7គណៈសាគណៈសាធុលោកម្ចាស់សូមស្វាគមន៍ប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកតរាញសពសកាទាំងពួងសូមគោរពអនុសិកាលោកម្ចាស់គ្រប់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអ្នកមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធតាសតនមោតំសភគវៈតោអរហតោសម្មាសម្ពុទ្ធាសតនមោតំសភគវៈតោអរហតោសម្មាសម្ពុទ្ធាសអតិធម្មតសង្កហបរិឆេទី4វិថីសង្កហវិភាកការរួបរួមវិថី7អនុសន្ធិនិងពាក្យបញ្ញា1ចិត្តតបាទានអ្នកមច្ចេវាំងកត្ថាសង្កហមុតតរាំងភូមិបុគ្គលភេតេអ្នកបុព្ភាបរនិយាមិតំបវត្តិសង្កហនីមេបដិសន្ធិបវត្តិយ៉ាង
ភវធម្មិសមាសេនយថាសំភវតោកថាំងប្រែថាខ្ញុំព្រះករុណាបានធ្វើការរួបរួមចិត្តនិងចេតសិកដោយប្រការដូច្នេះហើយឥឡូវនេះខ្ញុំព្រះករុណានឹងពោលនៅបរិឆេទឈ្មោះថាបវត្តិសង្កហៈក្នុងបដិសន្ធិកាលនិងបវត្តិកាលតែកំណត់ទុកតាមលំដាប់ចិត្តមុននិងក្រោយព្រមទាំងប្រភេទនៃភូមិនិងបុគ្គលដោយសង្ខេបតាមសមគួរអធិប្បាយអនុសន្ធិនិងពាក្យបញ្ញា1ព្រះអនុរុទ្ធាចារ្យការសម្ដែងនៅការរួបរួម3ប្រភេទគឺការរួបរួម71ការរួបរួម71ការរួបរួមទាំង7និង71យ៉ាងនេះហើយពោលថាចិត្តតបបាទានអ្នកមជ្ឈេវងជាដើមតាមបីនឹងសម្ដែងការរួបរួមនៅកិរិយាប្រព្រឹត្តទៅរបស់ចិត្តនិងចេតសិកទាំងពីរនេះគឺការរួបរួមកិរិយាប្រព្រឹត្តទៅនៃវិថីចិត្ត1ការរួបរួមនៅកិរិយាប្រព្រឹត្តទៅនៃចិត្តដែលផុតវិថី1ឥឡូវនេះបរិឆេទទី1ដល់ទី5ក្នុងគម្ពីរអភិធម្មតសង្ឃៈចែកចែងជាពីរពួកគឺ1បភេតសង្ឃៈពួកទី1បរិឆេទទី1ទី2ទី3សំដែងបភេតសង្ឃៈការរួបរួមចិត្តចេតសិក2ពវត្តិសង្ឃៈពួកទី2បរិឆេទទី4ទី5សំដែងបវត្តិសង្ឃៈការរួបរួមកិរិយាប្រព្រឹត្តទៅនៃវិថីចិត្តបរិឆេទទី4ការរួបរួមការប្រព្រឹត្តទៅរបស់វិថីចិត្តហៅថាវិថីសង្ឃៈចំណែកបរិឆេទទី5ការរួបរួមការប្រព្រឹត្តទៅរបស់ចិត្តដែលផុតវិថីហៅថាវិថីមុតតសង្ឃៈក្នុងគាថានេះឈ្មោះថាឧបាទៈព្រោះអត្ថាសភាវៈកើតឡើងសួរថាកើតឡើងក្នុងទីណាឆ្លើយថាកើតឡើងក្នុងចិត្តព្រោះមិនបានស្ដាប់សេចក្តីដតីព្រោះហេតុនោះចិត្តនិងសភាវៈកើតក្នុងចិត្តទើបឈ្មោះថាចិត្តតបាទៈសេចក្តីអធិប្បាយថាចិត្តនិងចេតសិកការប្រមូលចិត្តនិងចេតសិកពួកនោះពាក្យថាអិច្ចេវងដោយប្រការដូចនេះគឺដោយប្រការដូចដែលបានពោលទុកមកហើយតាំងពីបរិឆេទទី1ក្នុងពាក្យថាសង្ឃៈមុតតរំការរួបរួមដ៏ល្អនេះជាពាក្យសម្ដែងប្រភេទដូចគ្នាព្រះអនុរុទ្ធាចារ្យពោលនៅពាក្យឯកវចនៈថាសង្ឃៈក្នុងពាក្យថាសង្ឃៈមុតរំមកពីសង្ឃៈបូកនឹងឧតរំទោះជាការរួបរួមមាន3បរិឆេទគ
ួប្រើជារូបហុវចនៈសង្កហេតែលោកប្រើជារូបអេកវចនៈថាសង្កហំដោយជាបេក្ខណីគឺការពោលដល់ប្រភេទដូចគ្នាពាក្យថាភូមិបុគ្គលភេទទេនៈព្រមទាំងប្រភេទរបស់ភូមិនិងបុគ្គលចុះតតិយាវិភ័តក្នុងអថាសហព្រមទាំងមានសេចក្តីថាព្រមទាំងប្រភេទរបស់ភូមិគឺកាមភូមិជាដើមនិងបុគ្គលអ្នកមានហេតុទីជាដើមពាក្យថាបព្វាបរិបរនិយាមិតាំងដែលលោកកំណត់ទុកតាមលំដាប់ចិត្តមុននិងក្រោយមានសេចក្តីថាដែលលោកទុកចិត្តមុនគឺអាវចនៈចិត្តជាដើមនឹងចិត្តក្រោយគឺចក្ខុវិញ្ញាណចិត្តជាដើមសូម3ពាក្យធម្មកហង្សនាមៈក៏ជាពាក្យសម្ដែងប្រភេទដូចគ្នាមានសេចក្តីថាបរិឆេទដែលឈ្មោះថាប្រវត្តិសង្កហៈពីបរិឆេទទី4និងទី5ដែលមានឈ្មោះយ៉ាងនេះពាក្យថាបដិសន្ធិប្រវត្តិយ៉ាងប្រែថាក្នុងបដិសន្ធិកាលនិងប្រវត្តិកាលពាក្យនេះជាវចនៈវបលាមានសេចក្តីថាក្នុងខណៈបដិសន្ធិកាលនិងក្នុងខណៈប្រវត្តិកាលបន្ទាប់ពីបដិសន្ធិរហូតដល់ចតិសេចក្តីក៏គឺនឹងសម្ដែងការរួបរួមការប្រព្រឹត្តទៅពីរយ៉ាងគឺការរួបរួមការប្រព្រឹត្តទៅក្នុងបដិសន្ធិកាលនិងរួបរួមការប្រព្រឹត្តទៅក្នុងប្រវត្តិកាលសេចក្តីនេះនឹងប្រកាសច្បាស់ក្នុងគាថាខាងដើមនៃបរិច្ឆេទបន្ទាប់ក្នុងគាថាទី1នៃវិធិមតសង្កហៈក្នុងសៀវភៅមេរៀនអភិធម្មបរមត្ថចុតិកៈលោកពន្យល់ថាប្រវត្តិសង្កហៈគឺការរួបរួមកិរិយាប្រព្រឹត្តទៅនៃចិត្តនិងប្រវត្តិការរួមទាំងភូមិនិងបុគ្គលតាមសម្គួរបដិសន្ធិកាគឺឧបាទកណៈរបស់បដិសន្ធិចិត្តប្រវត្តិកាលគឺតាំងពីថិតិកណៈរបស់បដិសន្ធិចិត្តជាដើមរហូតដល់ចិត្តកើតមុនចុតិចិត្តគម្ពីរមហាបដ្ឋានឬតាំងពីថិតិកណៈរបស់បដិសន្ធិចិត្តជាដើមរហូតដល់ថិតិកណៈរបស់ចិត្តិចិត្តគម្ពីរអភិធម្មថសង្កហៈអានតទៀតទីទៀនលោកចាស់អានអាចចាប់ដល់បុគ្គលភូមិបុគ្គលចាំកណាសន្ធុជំនកណាសូមកអនុញ្ញាតអានតទៀតភូមិមាន31ភូមិគឺកាមភូមិ11រូបភូមិ16អរូបភូមិ4ភូមិដែលមានវិធ័យចិត្តមាន30ភូមិវាអសញ្ញសត្តភូមិ1ភូមិទាំង31នេះលោកសម្ដែងទុកក្នុងភូមិចតុកៈ
ុគ្គលមាន12ពួកគឺបឋមជន4ពួកអរិយបុគ្គល8ពួកបឋមជន4ពួកគឺ1ទុគតិអហេតកបុគ្គលទុគតិអហេតកបុគ្គល2សុគតិអហេតកបុគ្គល3ទ្វិហេតកបុគ្គល4តិហេតកបឋមជនឯទៀតអានដូចភៅនេះបោះពុំខុសលំចាស់បតាមគណៈនឹងថាតិហេតកបឋមជនណា4តិហេតកបឋមជនអរិយបុគ្គលមាន8ពួកគឺ1សោតាបតិមគ្គបុគ្គល2សោតាបតិផលបុគ្គល3សកតាគាមិមគ្គបុគ្គល4សកតាគាមិផលបុគ្គល5អនាគាមិមគ្គបុគ្គល6អនាគាមិផលបុគ្គល7អរហតមគ្គបុគ្គល8អរហតផលបុគ្គលបុគ្គល12ពួកនេះនឹងមានប្រកបច្បាស់ក្នុងការចែកវិធ័យចិត្តនីមួយៗដោយបុគ្គលប៉ុណ្ណឹងចឹងចា៎ប៉ុណ្ណឹងចាស់សូមមកស្កាងនេះទីនខ្ញុំអរគុណហ្នឹងចឹងខ្ញុំអានដល់ទំព័រទី10ចឹងញាតិញោមទាំងអស់គ្នាបានស្ដាប់អំពីនិយមន័យនឹងពាក្យដែលមាននៅក្នុងកម្ពីនឹងហើយហើយពាក្យខ្លះគឺការវេញ័យធាតុបច្ច័យឬក៏ស័ព្ទឯហ្នឹងគឺញាតិញោមមិនខ្វល់ទេប្រហែលលោកវេញ័យទៅតាមភាសាបាលីឬក៏ចែកវិភ័តអីចឹងទៅសំខាន់យើងយល់ពីគាថានឹងក្នុងអត្ថន័យរបស់វិទ័យចិត្តអញ្ចឹងនៅក្នុងគាថាហ្នឹងយើងឃើញហើយគឺលោកបកស្រាយអំពីពាក្យបញ្ញាខាងដើមហើយចំណងជើងមេរៀនរបស់យើងគឺវិធ័យសង្ខារអ្វីទៅជាវិធ័យសង្កហៈនោះអញ្ចឹងពាក្យថាវិធ័យសង្កហៈហ្នឹងគឺសំដៅទៅលើការរួបរមវិធ័យចិត្តការរួបរមណាវិភាគសង្គ្រោះរាប់ចូលហ្នឹងហើយវិធ័យចិត្តអញ្ចឹងនៅក្នុងមេរៀននេះគឺយើងបដោតទៅលើចិត្តសត្វញាតិញោមលើកពីវិធ័យរបស់ចិត្តយកមកនិយាយនឹងអញ្ចឹងការរួបរមប៉ុន្តែទោះបីជាមិននិយាយចិត្តសឹកក៏ដោយនៅក្នុងបរិឆេទទី4នេះมันផ្ដោតសំខាន់លើចិត្តសឹកក៏ប៉ុន្តែនៅក្នុងហ្នឹងក៏ចិត្តសឹកក៏ប្រព្រឹត្តទៅជាមួយនឹងចិត្តហ្នឹងហើយអញ្ចឹងយើងអាចនិយាយថាជាការរួបរមចិត្តហើយនឹងចិត្តសឹកក៏បានដែរចូលគ្នាណាខ្ញុំត្រៃវ៉ាស្ទើបិទមីញូផងអង្គចាក់គ្រូប្រទៀនតោះអង្គចាក់គ្រូអត់បង្ហោះមេរៀនដាក់ចូលក្នុងក្រុមផងខ្ញុំកណាមានអីមើលគេផងអត់ដឹងអើថ្មផ្ញើមុនពីបងថ្ងៃហើយខ្ញុំមើលទៅខ្ញុំ scroll មើលទៅ
ចឹងហើយនៅក្នុងក្រុមនោះខ្ញុំថ្មក្រាស់របស់ខ្ញុំក្រាស់ទៅឃើញផងមិនបានដាក់ឃើញចឹងថ្មដាក់ម្ដងទៀតចឹងមានអ្នកផ្ញើទៅហើយណាមានអ្នក forward ទៅហើយចឹងហ្នឹងហើយអេអាម៉ាក៏បានដាក់បំរាមឲ្យកុំឲ្យញាតិញោមផ្ញើវីដេអូអីច្រើនពេកញាតិញោមចេះតែផ្ញើភ្លេងសេះរំអីក៏ដាក់ផ្ញើក្នុងក្រុមព័ត៌មានអីខ្លះក៏ចេះតែដាក់មកឲ្យហ្នឹងហាមឆានដងអាម៉ាអត់ចង់និយាយឆានដងនិយាយតែ3ដងញាតិញោមអត់ធ្វើតាមឈប់និយាយហើយប្រហែលជាសោះ3ទៅចាប់ហាក់តែពួកហ្នឹងហ្នឹងខ្ញុំបានសោះថ្មីទេសោះតាំងពីយូរដែរហើយហ្នឹងណាបងខ្ញុំអត់ថាបងផ្ញើណាខ្ញុំបងចាស់ផងមានតែការអ្នកដែលផ្ញើរូបចូលណាណាប្រហែលគាត់ថ្មីក៏អត់ដឹងណាហើយវីដេអូហើយសេះរំសេះអីណាណៃចឹងប្រហែលមានសុខភាពប្រហែលមានអីហ្នឹងផ្សាយមកឯកជនទៅបានណាញោមហើយពាក់ព័ន្ធនឹងមេរៀនយើងកំពុងរៀនផ្សាយចុះតែបាទມັນសើពាក់ព័ន្ធទេឬក៏ចែកប៉ុនអីខ្លះចឹងទៅសើពាក់ព័ន្ធទេញាតិញោមមានក្រុមផ្សេងទៀតណាព្រោះអាត្មាបានបញ្ជាក់ឲ្យយើងមានក្រុមបានតែ4ណាញាតិញោមចង់ឧស្សាហ៍ផ្សាយធัวសុំឲ្យអាត្មាឬក៏ញោមភិរុនអេតចូលក្នុងបន្ទប់ផ្សេងមួយទៀតមាន3ទៀតសិតតែគ្នាយ៉ាងដដែលយើងអាចចែកព័ត៌មានផ្សេងផ្សេងបានទៅក្នុងថ្នាក់ដែលយើងជាផ្លូវការរៀនយើងផ្សាយតែអ្វីដែលពាក់ព័ន្ធពួកជាងកាអាត្មាផ្ញើទៅញាតិញោមមានច្រើនមកសួរអញ្ចឹងអាត្មាទៅផ្ញើឯកជនឲ្យគាត់ផ្សេងទៀតអញ្ចឹងទៅដាក់ក្នុងក្រុមមួយទៅយើងមើលទាំងអស់គ្នាហើយតែញោមដាក់វីដេអូច្រើនពេកអញ្ចឹងព័ត៌មានវារុញទៅលើអស់អញ្ចឹងញាតិញោមអត់សូវបានតាមដានអត់សូវដឹងព័ត៌មានអញ្ចឹងកាញាតិញោមខ្លះអត់ធ្វើសំណួរទៅអាត្មាហើយឆ្លើយថាមិនដឹងសំណួរនៅណាផងអញ្ចឹងនឹងយ៉ាងម៉េចទៀតវត្តមាផ្ញើក្នុងក្រុមឲ្យញោមឃើញមកពីជាកលៈព័ត៌មានទៅខានមើលមួយថ្ងៃហើយយើងផ្ញើអីច្រើនពេលទៅដល់លើបាត់ហើយអាហ្នឹងអញ្ចឹងជាស្រ័យញោមដែរអាដើម្បីសម្រួលក្រុមអីទេអញ្ចឹងបន្តទៅទៀតទៅគឺនិយាយអំពីរឿងមេរៀនយើងដដែលហ្នឹងគឺនៅក្នុងពាក្យបញ្ញាដែលព្រះរុទ្ធាចារ្យលើកលើកឡើងក្នុងការពន្យល់គឺពាក់ព័ន្ធជាមួយនឹងប្រភេទនៃការរួបរួមយកមកសម្ដែងហ្នឹងគឺរួបរួមចិត្តចេតសិកហើយនឹងរូប
ហ្នឹងហើយយកមកបកស្រាយនិងលើកឡើងនៅក្នុងដំណើរនៃការសិក្សារបស់វិទ័យចិត្តហ្នឹងឯងតែមានពាក្យបាលីថាចិត្តតបាទេចិត្តតបាទានមិនជេរវាំងជេរវាំងហ្នឹងឯងការប្រព្រឹត្តទៅរបស់ចិត្តហើយនឹងចិត្តសឹកហ្នឹងហើយនៅក្នុងហ្នឹងលោកចែកជា2ហ្នឹងឯងអាត្មាសង្ខេបតាមស្លាយតាមពិតទៅញាតិញោមមើលសភៅក៏បានប៉ុន្តែអាត្មាសង្ខេបខ្លីៗខ្លះបន្ថែមទៀតដើម្បីទុកជាឯកសារញាតិញោមចង់មើលខ្លីមើលតាមស្លាយទៅព្រោះខ្លាញ់នៅក្នុងនោះក៏បានមើលអញ្ចឹងនៅក្នុងវិធ័យសង្ខហៈហ្នឹងគឺពេលយើងសិក្សាពីបរិឆេទទី1ទៅដល់ទី5ពេលយើងសិក្សាមកបានបរិឆេទទី1ទី2ទី3ហើយចូលមកទី1ទី2ទី3ទី6ហើយចូលដល់ទី4អញ្ចឹងយើងរៀនចប់បាន4បរិឆេទហើយអញ្ចឹងបរិឆេទនេះបើគិតទៅជាបរិឆេទទី5បរិបចំនួនណាតែអត់ទេជាបរិឆេទទី4នេះសារយើងឆ្លោះបរិឆេទដែលត្រូវរៀននៅក្នុងបរិឆេទទី1ទៅដល់ទី5ដែលយើងរៀននោះលោកចែកជា2ប្រភេទទី1ភេទសង្ខហៈគឺរៀនពីបរិឆេទទី1ទី2ហើយនិងទី3ហ្នឹងហៅថាប្រភេទតសង្ខហៈគឺការរួបរមនៅការប្រព្រឹត្តទៅនៃវិថីចិត្តអត់ទៅការរួបរមចិត្តនិងចេតសិកអញ្ចឹងទី1យើងបានរៀនពីចិត្តទី2យើងបានរៀនពីចេតសិកហើយចេតសិកហ្នឹងក៏មានទាំងចេតសិកដោយលក្ខណៈបរមត្តហើយនិងចេតសិកដែលបញ្ចូលគ្នាជាមួយនឹងចិត្តចិត្តនិងចេតសិកចេតសិកជាមួយនឹងចិត្តដែលយើងរៀនហើយនឹងមានចេតសិកប្រកបនឹងចេតសិកដោយតតុពយមិសិកានៃទៅទៀតហើយយើងរៀនសម្បយោគនៃនិងសង្ខហនៃតទៅនឹងចេតសិកជាមួយចិត្តនោះហ្នឹងហើយអង្គភិរុនបាត់បិទអោផងអឺងហើយអញ្ចឹងមកដល់ជាមួយនឹងបរិឆេទទី3ដែលទៅយើងរៀនហើយថ្មីថ្មីហ្នឹងគឺក៏យកចិត្តហើយនឹងចេតសិកយកឈ្មោះនៃចិត្តហ្នឹងចែកដោយអារម្មណ៍ចែកដោយកិច្ចអីផ្សេងផ្សេងក៏យើងរៀនពាក់ព័ន្ធជាមួយនឹងចិត្តនិងចេតសិកហ្នឹងដែរប៉ុន្តែបដោតធំគឺលើចិត្តចិត្តសឹកមានតិចតួចអញ្ចឹងហៅថាទី1ទី2ទី3ហ្នឹងឲ្យឈ្មោះថាជាប្រភេទសង្ខហៈចំណែក2បរិឆេទទៀតហៅថាបវត្តិសង្ខហៈហ្នឹងហើយបវត្តិសង្ខហៈបវត្តិសង្ខហៈហ្នឹងគឺយើងសិក្សាពីបរិឆេទទី4ហើយនឹងបរិឆេទទី5អញ្ចឹងបរិឆេទទី4និងទី5ហ្នឹងឲ្យឈ្មោះថាប្រវត្តិសង្ខហៈគឺការរួបរวมនៅការប្រព្រឹត្តទៅនៃវិថីចិត្តអញ្ចឹងទី4ដែលយើងកំពុងចាប់ផ្ដើមរៀននេះគឺយើងបដោតសំខាន់ទៅលើវិថីចិត្តហ្នឹងតែម្ដងចំណែកបរិឆេទទី5ក៏យើងរៀនបដោតទៅលើការប្រព្រឹត្តទៅរបស់ចិត្តដែរ
ប៉ុន្តែផ្ដោតសំខាន់ទៅលើភូមិឋានដែលសត្វបានប្រព្រឹត្តកម្មយ៉ាងណាយ៉ាងណានឹងទៅកើតកន្លែងណាខ្លះទាំងហើយបាននៅក្នុងបរិច្ឆេទទី5ហ្នឹងយើងរៀនតកតងនឹងច្បាប់កម្មផលនិយាយទៅគឺកម្មហើយនឹងផលរបស់កម្មនិយាយស្របដូចខ្លីមកក្នុងបរិច្ឆេទទី5គឺរៀនចឹងយើងធ្វើកម្មបែបណាបែបណាឲ្យផលបែបណាហើយក្នុងនោះយើងរៀនពីកម្មផងរៀនពីភូមិឋានដែលសត្វត្រូវទទួលត្រូវសោយទុកត្រូវសោយសុខប្រែរូបទេរិឆានអសូរកាយទាំងអស់ហ្នឹងកើតឡើងផលិតជាភូមិឋានទាំងអស់ហ្នឹងដោយសារមានការប្រព្រឹត្តទៅរបស់វិថីចិត្តជាអ្នកបង្កើតកម្មជាអ្នកសាងកម្មដើម្បីឲ្យទទួលផលនៅក្នុងភូមិនីមួយនីមួយសកម្មបែបណាទៅកើតកន្លែងណាអញ្ចឹងទៅនឹងបរិឆេទ2បរិឆេទហ្នឹងយើងហៅថាជាបវត្តិសង្កហៈនឹងអញ្ចឹងយើងតាន់រៀនឥឡូវទេហើយនៅក្នុងបរិឆេទនេះក៏យើងរៀនតកតងនឹងវិថីចិត្តក៏យើងរៀនពាក់ព័ន្ធជាមួយនឹងវិថីចិត្តហ្នឹងហើយចំណែកបរិឆេទទី5ហ្នឹងគឺប្រព្រឹត្តទៅជាមួយចិត្តដែលផុតចាកវិថីហៅថាវិថីមុតសង្ខហៈហ្នឹងអញ្ចឹងនៅក្នុងបរិឆេទទី5ហ្នឹងមិនមែនឈ្មោះភូមិមិនមែនឈ្មោះកម្មអីទេឈ្មោះឆែនហ្នឹងគឺឈ្មោះថាវិថីមុតសង្ខហៈហើយមេរៀនដែលយើងកំពុងរៀននេះឈ្មោះថាវិថីសង្ខហៈអញ្ចឹងពីរហ្នឹងគឺជាប់គ្នាមួយវិថីសង្ខហៈមួយវិថីមុតសង្ខហៈគឺរួចចាក់ផុតពីវិថីយើងធ្លាប់ដឹងថារួចផុតពីវិថីប្រហែលជារៀនថាបដិសន្ធិពវាំងចតិបដិសន្ធិពវាំងចតិឬក៏រៀនពីអីអញ្ចឹងយើងនឹងចាំស្ដាប់បន្តនៅក្នុងបរិឆេទទី5ទៅទៀតទៅតើហេតុអីបានជាបរិឆេទហ្នឹងឲ្យឈ្មោះថាវិថីមុតសង្កហៈរួចផុតវិថីហ្នឹងយ៉ាងម៉េចទៅហើយបានញាតិញោមខ្លះក៏ធ្លាប់រៀនហើយហើយនៅក្នុងថ្នាក់យើងនេះមានសិស្សចាស់ដែលគាត់ធ្លាប់រៀនហើយហើយនៅកំពង់ចូលនេះក៏មានញោមខុនមួយញោមវិភូអីសតេរៀនបរិឆេទទី4ហើយចាប់អស់ហើយដែរគេកាន់តាន់ចាប់ទេក៏អត់អីទេមានអ្នកចេះជួយគ្នាបន្ថែមទៅកន្លែងណាដែលឆ្ងល់អីសួរញោមវិភូសួរញោមខុនមួយសួរញោមស្រី Foster អីចឹងតែអញ្ចឹងអឺសួរថាវិថីចិត្តទាំងអស់ហ្នឹងកើតមកពីណាកើតនៅក្នុងទីណាអញ្ចឹងយកបានអានមកអញ្ចឹងវិថីចិត្តដែលយើងនឹងរៀនទៅហ្នឹងគឺវាកើតនៅក្នុងកើតឡើងនៅក្នុងចិត្តរបស់យើងហ្នឹងឯងព្រោះដំណើររបស់វិថីចិត្តមិនមែនស្ដាប់ពីលើស្ដាប់អ្នកដតីឬវិអ្នកដតីទេគឺវាមាននៅក្នុងចិត្តរបស់យើងអញ្ចឹងយើងនឹងដឹងកាន់តែស៊ីជម្រៅទៅនៅក្នុងដំណើររបស់ចិត្តដែលយើងមានហើយនៅក្នុងបរមត្ថចោទកៈដែលញោមបានអានមកអញ្ចឹង
ប្រវត្តិសង្ឃៈលើកឡើងតទៅជាមួយនឹងការប្រព្រឹត្តទៅនៃចិត្តនិងចេតសិកអាចប្រព្រឹត្តទៅក្នុងបដិសន្ធិកាលនិងប្រវត្តិកាលហើយរួមទាំងភូមិរួមទាំងបុគ្គលទៀតផងហើយចំណែកការសិក្សានឹងវាមានសិក្សាតាំងពីបដិសន្ធិកាលប្រវត្តិកាលអីចឹងទៅហើយជាមួយគ្នានឹងភូមិដែលញោមបានអានមកអញ្ចឹងភូមិទាំងអស់មាន31នៅក្នុងនេះក៏យើងមានការសិក្សាលើកឡើងខ្លះដែរហើយនឹងបុគ្គលតើតងនឹងបុគ្គលអាថ្មមានទេសអត់ទេក្នុងនេះដូចជាអត់មានបាត់ទេប៉ុន្តែក្នុងកន្លែងហ្នឹងចង់រំលឹកមេរៀនញោមតិចហើយញោមរៀនគិតអំពីភូមិនឹងបុគ្គលចង់សួរពីបុគ្គលចុះពួកភូមិយើងចាំលម្អិតនៅក្នុងមួយឆាកទី5ឬក៏មេរៀនខាងមុខខ្លះទៀតតើតងទៅនឹងបុគ្គលដែលញោមបានអានមិញទំព័រនេះចឹងភូមិទាំងអស់យើងមាន31ភូមិកាមភូមិ11រូបភូមិ16រូបភូមិ4ហើយភូមិដែលมันមានវិធ័យចិត្តហ្នឹងគឺមានតែមួយភូមិទេគឺអសញ្ញសត្តភូមិចឹងយើងស្ថិតនៅក្នុងភូមិណាយើងស្ថិតនៅក្នុងកាមភូមិចឹងយើងមានដំណើរវិធ័យចិត្តទៅត្រូវប្រព្រឹត្តទៅហើយចំណែកអសញ្ញសត្តភូមិគឺជាភូមិដែលអត់មានចិត្តចឹងសត្វនឹងរស់នៅអាស្រ័យនឹងកម្មជារូបប៉ុន្តែมันមានចតជារូបมันមានចិត្តឡើយអញ្ចឹងយើងក៏សិក្សាវិធ័យចិត្តនឹងពាក់ព័ន្ធជាមួយនឹងភូមិទាំង31ភូមិទាំង30ដែរដែលវាអសញ្ញសត្តភូមិមួយចេញហើយក៏លើកយកវិធ័យចិត្តដែលប្រព្រឹត្តទៅជាមួយនឹងបុគ្គលហ្នឹងហើយលោកដាក់បុគ្គលខាងដើមនេះអាត្មាអត់មានទៅសេក្នុងស្លាយអាត្មាចាំមកមើលក្នុងនេះអញ្ចឹងបុគ្គលហ្នឹងមាន12ពួកគឺបុតិជន4ហើយនិងព្រះរាជបុគ្គល8ហើយញោមសួរថាសភៅហ្នឹងសេខុសអត់ខុសទេបោះពីព្រោះលោកដាក់ចំណងជើងថាបុតិជនយើងមិនទៅសេថាទ្វិហេតុកបុតិជនតិហេតុកបុតិជនក៏បានដែរបណ្ដាពាក្យទាំងអស់ទាំង4ខាងលើនេះគឺនិយាយបុតិជនទាំងអស់ហើយយើងចង់ដាក់បុតិជនដែលយើងលោកបុគ្គលចេញពួកទាំងអស់12ហ្នឹងគឺនិយាយដោយបុគ្គលអញ្ចឹងទាំង12ហ្នឹងនិយាយឈ្មោះលោកចាក់គ្រូមិនមែន8ទេអត់ទេបុតិជន4អរិយ8បាន12អរគុណហ្នឹងហើយអញ្ចឹងចំណងជើងបុតិជនហ្នឹងអញ្ចឹងយើងមិនដាក់ទៀតទេអរិយបុគ្គលក៏អញ្ចឹងដែរឈ្មោះអរិយហើយយើងបាច់តែសោតតាបណ្ណអរិយឯណាទៀតអត់អត់ចាំបាច់ប្រើអញ្ចឹងទេអញ្ចឹងលោកដាក់បុគ្គលចុងគឺផ្ដោតទៅលើពាក្យបុគ្គលព្រោះយើងនិយាយចំណងជើងហ្នឹងនិយាយពីបុគ្គលទាំង12អញ្ចឹងមានតកតងនឹងទុគតិអហេតុកបុគ្គលសុគតិអហេតុកបុគ្គលទ្វិហេតុកបុគ្គលតិហេតុកបុគ្គលញាតិញោមធ្លាប់ឮអត់ទេទុគ
តិអហេតុកៈបុគ្គលនឹងនៅក្នុងភូមិណាញាតិញោមទុគតិអហេតុកៈបុគ្គលបុគ្គលនឹងនៅឯណាដែលឃើញបុគ្គលនឹងនៅណាញាតិញោមឡប់ជួបអត់ណែនញោមកណាលោកម្ចាស់គ្រូណែនទុគតិបុគ្គលបុគ្គលដែលអត់ហេតុអើយគឺអបាយភូមិ4លោកម្ចាស់បាយភូមិ4តែឃើញអត់ឃើញតែសត្វណាឃើញសត្វដេរឆានលោកម្ចាស់ហ្នឹងហើយឃើញលោកម្ចាស់សំស្ការលីបាទសុគតិហេតកៈឆ្លាប់ឃើញទេសុគតិហេតកៈហើយនៅណាបុគ្គលហ្នឹងញាតិញោមជួយរមើលនៅណាសុគតិហេតុកៈគឺនៅមនុស្សឬក៏ទេវតាពុសុគតិមាន7ឥឡូវនេះសុគគតិហេតុកៈនឹងនៅណាញាតិញោមនៅមនុស្សឬក៏នៅទេវតានៅម្ដុំណាញាតិញោមជួយឆ្លើយនៅណាយើងយកបុគ្គលទាំងអស់ហ្នឹងទៅនិយាយក្នុងវិថីចិត្តណាស្គាល់បុគ្គលហ្នឹងស្គាល់មុខឲ្យហើយស្គាល់តួអង្គឲ្យហើយនៅណាសុគតិហេតុកៈនៅណាខ្លះណាញាតិញោមស្ងាត់ឆឹងញោមស្រី Foster នៅណាកណ្ណាលោកចាស់គូសួរថាម៉េចទាំងបានស្ដាប់សុគតិហេតុកៈបុគ្គលនៅណានៅសុគតិនៅទេវតាញោមកណ្ណាអត់ចេះផងទាំងចេះរៀនហើយហើយខ្លិចអស់ហើយទៀតអាយចូលបើកណាសុខសាក់មកតើអានែញោមខ្ញុំខកសំណប់ចាំកណាគិតថាអត់អត់ចាំតែគិតថាប្រហែលជាសុគតិនៅមនុស្សហើយនឹងទេវតាទុគតិនៅអបាយភូមិសុំប្រទានទោសអត់ដឹងខុសទៅសុគតិមិននៅមនុស្សនឹងទេវតាកណាតចម្លើយមិនបាច់ចាំស្ដាប់លោកចាស់គ្រូទៀតបាទញាតិញោមដែលកំពុងស្ដាប់ Facebook អីចង់ឆ្លើយអីសរសេរ comment ទៅថ្ងៃជួយកែឲ្យបើមិនបានចូលនិយាយអាចឹងចឹងគឺសុគតិហេតុកៈនេះចម្លើយគឺត្រឹមត្រូវមាននៅក្នុងមនុស្សហើយនឹងមាននៅក្នុងទេវតាប៉ុន្តែយើងបញ្ជាក់ផងមនុស្សប្រភេទណាទេវតាប្រភេទណាសុគតិមែនតែពាក្យខាងចុងគឺអហេតុកៈមានណាហ្នឹងហើយសុគតិប៉ុន្តែអហេតុកៈអញ្ចឹងពាក្យតែអហេតុកៈនេះគឺបុគ្គលដែលអត់មានហេតុហ្នឹងហើយគឺសំដៅទៅលើបុគ្គលដែលបដិសន្ធិដែលអត់ហេតុហើយញាតិញោមសួរថាជាយើងធ្វើអំពើវាមានទាំងបុណ្យហើយមានទាំងបាបវាមានទាំងអកុសលហើយមានកុសល
ចុះដល់ហេតុអីបានទៅកើតអត់ហេតុទៅវិញគ្មានអ្នកណាដែលសាងកម្មអត់មានហេតុអត់មានកម្មណាដែលអត់មានហេតុទេឲ្យតែដើរតួជាកម្មសុទ្ធតែមានហេតុទាំងអស់ហ្នឹងហើយវាមានលោភៈហេតុវាមានទោសៈហេតុវាមានមោហៈហេតុវាមានអានឹងនិយាយពីអក្រក់ណាលោភៈហេតុទោសៈហេតុមោហៈហេតុបើនិយាយអំពីរឿងល្អអលោភៈហេតុអទោសៈហេតុអមោហៈហេតុមានកន្លែងណាដែលវាអត់មានហេតុបើអត់មានហេតុมันអាចដើរតួជាកម្មបានទេវាអាចជាអព្យាកតៈចិត្តជាវិបាកអញ្ចឹងទៅតែអត់ហេតុវិបាកខ្លះក៏មានហេតុវិបាកដែលអត់ហេតុគឺនៅក្នុងហេតុការណ៍ហ្នឹងអញ្ចឹងនេះក៏កើតមកដោយសារហេតុល្អដែរគឺបុណ្យដែរណាកើតមនុស្សឬក៏ទេវតាកើតមកពីហេតុល្អទន្សំហេតុប៉ុន្តែទៅកើតអត់មានហេតុដោយសារអីគឺដោយសារកម្មរបស់បុគ្គលដែលសន្សំទៅកើតនៅក្នុងសុគតិអហេតុកៈបុគ្គលនេះកើតអំពីមហាកុសលញាណវិបយុទ្ធហើយកុសលហ្នឹងជាកុសលដែលស្រួយស្ដាងទៀតផងកុសលហ្នឹងកុសលមិនក្រាស់ទេកុសលស្រួយស្ដាងបើធ្វើបុណ្យធ្វើសក្តីល្អអត់មានបញ្ញាហើយបុគ្គលដែលគាត់ធ្វើហ្នឹងសិតតែបុគ្គលអត់សូវមានគុណធម៌ទៀតហ្នឹងហើយគេបបួលឲ្យទៅធ្វើសក្តីល្អជាមួយអ្នកមានសិលមានគុណធម៌ធ្វើជាមួយពុទ្ធធ្វើជាមួយព្រះសង្ឃធ្វើជាមួយអ្នកកាន់សិលអត់ចង់ធ្វើទេហ្នឹងហើយចង់ធ្វើជាមួយអ្នកអត់សិលអញ្ចឹងទៅតែគុណធម៌បងវាឲ្យតាមហ្នឹងអញ្ចឹងទៅណាកម្មដែលដែលឲ្យផលហ្នឹងក៏វាវាស្ដើងអញ្ចឹងទៅចឹងហើយបាននៅក្នុងវេលាមសូតហ្នឹងព្រះអង្គសំដែងពីរឿងអណាតបណ្ឌិតកសេដ្ឋីធ្វើបុណ្យយូរយូរក្រទ្រពពុទ្ធសួរថាម៉េចហើយលោកសេដ្ឋីតាំងពីធ្លាក់ខ្លួនក្រមកមានដែលធ្វើបុណ្យអីទៀតដែរខ្ញុំកណាធ្វើដែរបើព្រះអង្គហើយដូចមុនទេតិចតួចណាស់បាយវាចង់ក៏ពេលចេះធ្វើអញ្ចឹងទៅបើណាវាមិនដូចមុនវាយ៉ាប់ណាស់ក៏តូចចិត្តណាតែចង់ធ្វើបុណ្យដែរបើណាទ្រពវាអត់មានវាតិចតួចមិនសូវល្អក្នុងចិត្តរបស់គាត់ក៏គិតថាមិនសូវល្អអីចឹងបានប្រពុតលើកពិភពអស់ចាពីមុនមកហ្នឹងអត់មានការត្រាស់ដឹងរបស់ប្រពុតអត់មានវិខុសសង្ឃអត់មានបដគាកៈល្អប៉ុន្តែប្រពុតធ្លាប់ធ្វើមហាសាលធ្វើធ្វើអស់ទ្រព្យសម្បត្តិសម្បើមណានៃហើយព្រះអង្គថាឥឡូវហ្នឹងបើប្រៀបមួយបច្ចុប្បន្នក្រណបាយមួយវែកហ្នឹងឯងហ្នឹងហើយកាលពីមុនមកតថាគតហ្នឹងធ្វើអស់ណាអស់ណីប៉ុន្តែប្រៀបជាមួយអ្នកមានគុណធម៌ក្នុងបច្ចុប្បន្ននេះណាប្រៀបខុសគ្នារាប់មិនបានឲ្យអ្នកទ្រុសិលអ្នកអត់សិលញញើមមើលពីរឿងទៀនចង់បានពុទ្ធថាកុំគិតថាតិចតួចអស្ចារ្យណាស់សម័យដែលមានប
ពុទ្ធគង់នៅមានព្រះសង្ឃមានបដិគ្គាកៈណមានសិលក្រៃលែងណាស់ពុទ្ធជំរុញលើកទឹកចិត្តណាថាជាសម័យកាលដែលល្អខ្លាំងណាស់បើជួបសម័យកាលដែលអត់មានអ្នកមានសិលចេះតែចង់ធ្វើទានធ្វើសេចក្តីល្អប៉ុន្តែផលវាបានតិចពីព្រោះធ្វើសិតតែអ្នកអត់មានសិលមានបានផលណាស់ច្រើនចឹងមកពុទ្ធលើកទឹកចិត្តថាគួរបន្តពីព្រោះมันងាយមានឱកាសទេបងលើកប្រៀបធៀបពីការឲ្យលំដាប់ខុសគ្នាតាមវិទេរិឆានអីចឹងណាហ្នឹងចឹងអញ្ចឹងអាត្មាលើកមកវិញនេះចង់បញ្ជាក់ថាកុសលធ្វើដែរប៉ុន្តែដោយការមិនសូវយល់ដឹងគេប្របួលទៅរកខ្សែបន់ល្អត្រកន្លែងដែលល្អអត់ចង់ទៅទេម្យ៉ាងគឺមិនសូវយល់បន់ហើយបន់មកគាត់ក៏គិតរឿងផ្សេងអីចឹងទៅអញ្ចឹងអាកុសលកម្មហ្នឹងវាមានតិចតួចស្រួចស្ដាងណាស់បន់ដែរអញ្ចឹងបន់វាអត់គ្រប់លក្ខណៈឬក៏ម្យ៉ាងទៀតគេដឹកនាំឲ្យរក្សាសិលអត់មានញាតិញោមមើលពីតោសរបស់សិក្ខាបទមួយមួយសម្បើមណានៃតាំងពីបាណាតិបាតអត្តនិទានកាមេមុសាសុរាវិបត្តិមួយមួយកើតមកផលកម្មដែលត្រូវឲ្យផលចំពោះសិក្ខាបទមួយមួយហ្នឹងកើតមកសិតតែមនុស្សបញ្ហាគ្រាន់តែរឿងនិយាយកុហកមួយញាតិញោមធ្វើឲ្យមនុស្សថ្មិញស្អុយធ្វើថ្មិញឆាប់ខូចកំពង់កមិនល្អថ្មិញនឹងខូចញឹកច្រើនរឿងអាហ្នឹងយើងនិយាយកុហកហ្នឹងក៏ណែនិយាយត្រុសត្រុសអានិយាយពីផលដែលមកឲ្យមកមនុស្សណាតែរឿងយ៉ាប់ត្រូវគេបោកប្រាស់អីរហូតអាសម្បទានេះក៏បញ្ហាតិចអូបបាណាកើតមកនឹងសេះសាល់ពីនរោប្រែតអីចេញមកជាមនុស្សហ្នឹងណាកើតមកអត់មានសិលហ្នឹងណាញាតិញោមមានបន់មានអីដែរប៉ុន្តែអត់សិលចេះធ្វើសក្តីល្អសិលវាមិនគ្រប់មកហ្នឹងកើតមកយើងកើតជាកូនអ្នកមានអ្នកអីចឹងដែរធ្វើទានធ្វើអីប៉ុន្តែបន់ហ្នឹងវាមិនតាន់គ្រប់គ្រាន់លក្ខណៈពេញលេញដោយសារអត់សិលអត់អីចឹងទៅកើតមកវិកលវិការខ្វិនខ្វងខ្លះកើតមកត្រូវម៉ែឪមានលុយទៅជួលគេចិញ្ចឹមទៅអាហ្នឹងវាជាទុះនៃអ្នកសាងអំពើកម្មហ្នឹងចឹងទៅហ្នឹងហើយហ្នឹងកាមេអូនេះដាច់កាមេហ្នឹងផ្លប់ក្បត់ចិត្តបានប្តីប្រពន្ធហ្នឹងជួបតែប្តីក្បត់ចិត្តខ្លះប្តី7ក៏មានខ្លះប្រពន្ធ3 4ក៏មានសិតតែគេរត់ចោលចឹងព្រោះធ្លាប់ចឹងຕົកតោះបច្ចុប្បន្នហ្នឹងកម្មហ្នឹងវាចាត់ចែងច្បាស់លាស់ណាស់យុត្តិធម៌ចឹងវាឲ្យមកហើយនេះញ៉ាញ់អមហេតុការហ្នឹងអាត្មាក៏លើកពីរឿងសិលឬរឿងទានឬពីអីមកគាត់ថាសិលហ្នឹងកើតមកតែខ្វះសិល5កើតមកសម្បទាមិនបបោទេកើតមកវិកលវិការបើរឿងគ្រឿងសង្វឹងកើតជាតិណាណាភិកច្រើនឈួតជាកូនណាញ៉ាំនោះផឹកគ្រឿងសង្វឹងផលកម្មតែធ្លាក់នរោប្រាស់យ៉ាងអត់ញេប៉ុន្តែកើតមកជាតិណាណាភិកច្រើនឈួតញ៉ាំនោះគ្រប់ទឹក
បច្ចុប្បន្នហ្នឹងឈួតណាអនាគតទៀតហ្នឹងអញ្ចឹងនិយាយមកបន្តអ្នកផឹកហ្នឹងនិយាយវាច្បាស់ធម្មជាតិកើតមកជាមនុស្សថាចុះកើតមកជាមនុស្សគេតែប៉ុន្មានឈួតកម្មដែលមកកើតជាមនុស្សនឹងជារឿងល្អហើយប៉ុន្តែកម្មវាអត់គ្រប់គ្រាន់ដូចថ្មលើអញ្ចឹងកម្មវាអត់គ្រប់លក្ខណៈមិនអញ្ចឹងវាគ្រប់លក្ខណៈមកអញ្ចឹងវាឲ្យផលអញ្ចឹងបច្ចុប្បន្ននឹងយើងឃើញជាក់ស្ដែងអនាគតគួរឲ្យខ្លាចទៀតរឿងដាច់សិលហ្នឹងមិនធម្មតាទេញាតិញោមអញ្ចឹងឲ្យបានព្រះអង្គប្រៀបជាមួយសម្បត្តិដល់ព្រះអិនទៀតនោះយកសម្បត្តិព្រះអិនមកពុះជាចម្រៀក16ចម្រៀកសម្បត្តិព្រះអិនហើយបើប្រៀបជាមួយបោសតសិលឲ្យវិញពុះជាចម្រៀក16ចម្រៀកឲ្យมันស្មើនឹងបោសតសិលមួយបងពុតប្រៀបជាមួយសម្បត្តិមិននិយាយពីមហាសទ្ធិក្នុងលោកឯណានិយាយពីសម្បត្តិដល់ព្រះអិនទៀតនោះមិនស្មើនឹងចម្រៀកដែលគេពុះ16ចម្រៀកនៃបោសតផងនឹងចឹងអាចារ្យណាស់ញាតិញោមនេះអាត្មាគាត់ទៅលើកថាឯលោកញាតិញោមឆ្ងល់ហេតុការហ្នឹងមិនសាងកម្មអត់ហេតុទេថាមានហេតុប៉ុន្តែហេតុហ្នឹងវាស្ទើរហេតុហ្នឹងវាខ្វះវាអត់គ្រប់វាអត់ក្រាន់យ៉ាងហ្នឹងអញ្ចឹងមកកើតជាមនុស្សឬទេវតាដែរប៉ុន្តែវាខ្វះអត់គ្រប់លក្ខណៈវិកលវិការអីជាដើមអញ្ចឹងទៅខ្វិនខ្វងឆ្កួតលីលីអីយ៉ាងជាដើមអញ្ចឹងតែអញ្ចឹងបានយើងទៅធ្វើបុណ្យនឹងចាំបាច់ត្រូវមានបញ្ញាចម្រើនបញ្ញាក្នុងចិត្តមានទស្សនៈมันគ្រប់គ្រាន់ទេត្រូវស្ដាប់ឲ្យយល់រៀនឲ្យចេះអញ្ចឹងទៅកុំឲ្យជាតិណាណាទៅជាហេតុកបុគ្គលយ៉ាងហោចអន់ផុតជាទ្វិហេតុនេះមកនេះទ្វិហេតុនេះមានន័យថាម៉េចបុគ្គលដែលកើតមកមានហេតុ2នឹងនៅក្នុងមហាវិបាក8ដួងហ្នឹងអញ្ចឹងមានញាណវិបយុត4ញាណសម្បយុត4អញ្ចឹងយ៉ាងហោចណាស់ក្នុងជាតិណាណាក៏បានប៉ុណ្ណេះទៅក្រនជួយហេតុកៈនេះចាប់បានញាណពុទ្ធត្រាស់ដឹងក៏អត់នេះពុទ្ធត្រាស់ដឹងក៏អត់ដែរប៉ុន្តែក្រនបាអាចជាបនិស័យអញ្ចឹងទៅហើយនេះអាចមានលក្ខណៈពេលខ្លះជាអភពគុលឧទាហរណ៍ឈួតអីចឹងលេលាពុត្រះដឹងមិនក៏ជួយបានដែរមនុស្សឈួតនឹងជួយមិនកើតពយល់មិនស្ដាប់មិនអត់ដឹងអីផងទៅជេរពុតណានៃលើហើយសបោណាញ៉ាំញ៉ាំបោមកបច្ចុប្បន្នហ្នឹងគេហៅជាជំងឺពួក schizophrenia ឬក៏ពួក mania ពួកអីហ្នឹងបោតាំងខ្លួនជាពុទ្ធអាហ្នឹងថាមនុស្សឈួតតាំងខ្លួនជាពុទ្ធណាអ្នកខ្លះអត់ឈួតផងមកតាំងខ្លួនជាពុទ្ធណាអាហ្នឹងវាយ៉ាប់ជាងមនុស្សឈួតទៅទៀតហ្នឹងជំងឺជំងឺញាក់ញោមជំងឺផ្លូវចិត្តដែលមានវិបត្តិធ្ងន់ធ្ងរទៅហ្នឹងគឺតាំងខ្លួនជាពុទ្ធនឹងខ្មែរជួបច្រើនគ្នាដែរខ្លះដាក់ជីវៈដាក់អីហ្នឹងហ្នឹងទៅតាំងខ្លួនឯងជាព្រះមិនជំងឺញ៉ាំជំងឺបាបកម្មហ្នឹងអញ្ចឹងណាអឺនឹងទិភិហេតុកៈបុគ្គលឯតហេតុកៈបុគ្គលគឺតកតងជាមួយនឹងបុគ្គលមានហេតុ3ដោយមហាបាក
កបដោយបញ្ញាចឹងបុគ្គលនឹងកើតមកគឺឆ្លៀសឆ្លាតស្ដាប់សិក្សារៀនសូត្រហើយបើបនិស្ស័យមានគឺអាចនឹងត្រាស់ដឹងធម៌ចឹងនេះគឺជាតកតងជាមួយនឹងពុទ្ធជនប្រតិទក្នុងកាមភូមិ11នឹងឯងតាមសំគាល់ណាមិនមែនមួយមួយបានក្នុងកាមភូមិទាំងអស់ទេតែនៃទាំងអស់នេះស្ថិតនៅក្នុងកាមភូមិយ៉ាងហ្នឹងហើយយើងនឹងរៀនវិធ័យចិត្តក្នុងការដឹងអារម្មណ៍អ្នកទាំងអស់ហ្នឹងក៏យើងរៀនដែរវិធ័យចិត្តចំពោះបុគ្គលទាំងអស់ហ្នឹងតកតងនឹងហេតុនៃការបដិសន្ធិនៅពេលដែលយើងសិក្សាពីវិធ័យចិត្តនីមួយនីមួយយើងនឹងវិភាគឧទាហរណ៍ថាប្រវាងមុននឹងចូលទៅលើវិធ័យចិត្តមានប្រវាងកចិត្តកាត់ឡើងចឹងវាមានប្រវាងអាចតីតប្រវាងឬក៏អាចប្រវាងចលនៈឬក៏បិឈិតតៈអីចឹងទៅចឹងយើងនឹងយកប្រវាងហ្នឹងមកវិភាគតើប្រវាងហ្នឹងយើងនិយាយទៅលើប្រវាងរបស់បុគ្គលណាហ្នឹងហើយហើយអារម្មណ៍របស់បុគ្គលនឹងដែលទទួលនឹងគឺជាបុគ្គលបែបណាអញ្ចឹងណាយើងនិយាយទៅដល់ព្រំដល់អីទៀតណោះណាដល់រូបាវចរៈពវាំងទៀតណោះតែចិត្តហើយចំពោះអរិយបុគ្គលអរិយបុគ្គលហ្នឹងញាតិញោមចាស់អស់ហើយតេតងសតាបតិមសតាបតផសកតិគេមសកតិគេផណាគេមណាគេផអរហត្តមេអរហត្តផលសរុបទៅ12 4+8ឥឡូវបើសិនជាអាត្មាឲ្យញាតិញោមសាក់គិតបន្តិចទៅលើវិធ័យចិត្តនៅក្នុងបុគ្គលទាំងអស់ហ្នឹងតើញាតិញោមឆ្លើយត្រូវអត់ផនសាក់មើលណាចំពោះបុគ្គល4ប្រភេទដែលនិយាយពីប្រភេទខាងលើនេះចាស់និយាយពីទុគតិអហេតុកៈបុគ្គលមានចិត្តអីខ្លះញាតិញោមបើយើងនិយាយពីចិត្តតើមានចិត្តអីខ្លះដែលអាចកើតជាមួយនឹងទុគតិអហេតុកៈចិត្តប្រែតចិត្តនរោចិត្តទេរិឆានចិត្តអសុរកាយមានចិត្តអីខ្លះដែលកើតបាននៅក្នុងទុគតិហេតុកៈបុគ្គលយ៉ាងសាករៀនគិតតិចមើលតែបុគ្គលនឹងមានចិត្តអីខ្លះហើយតិចទៀតអីរាប់ចិត្តញាតិញោមម្ដងរៀនចិត្តណាណាមយល់រាប់ចិត្តខ្លួនឯងមានប៉ុន្មានដួងក្នុងនោះមានបែញាតិញោមណាជួយឆ្លើយមកចិត្ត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 ទុគតិហេតុកៈមកញាតិញោមជួយរាប់មកថាមានប៉ុន្មានសាកិតមកយើងដឹងរងហើយយើងមើលប្រែតរុអត់ឃើញណាយើងដឹងយល់វិចិត្ររបស់ប្រែតរុទៀតមិនត្រឹមយល់ចិត្តខ្លួនឯងទាំងប្រែតរុមានចិត្តមិនទៀតមកញោមសាកិតមើលតាកិតអស់គ្នាមានអ្នកខ្លាហានឆ្លើយឥឡូវយើងគិតនៅក្នុងរៀនគិតទាំងអស់គ្នានៅក្នុងអហេតុកៈនៅក្នុងអសាវនៈចិត្ត30
គឺអកុសលចិត្តអពាហេតុកៈ18ញាតិញោមគិតមើលអប្រេតនរកតេរិឆានអសុរកាយអកុសលចិត្ត12មានទាំងអស់ហើយមានកណាសាធុចក្រុងបាទមានណាស់លោកចាស់មានអកុសលចិត្ត12ដែរមានទាំងអស់អហេតុកៈមានបានហេតុកៈមាន17វាថាសិ1អូត្រូវហើយហើយមហាកុសល8ដែរលោកចាស់ក្រុងមានតែប៉ុណ្្នឹងឯងប្រតែងមានប៉ុណ្្នឹងឯណាខណៈអញ្ចឹងសរុបទៅប៉ុណ្្នឹងអកុសលចិត្ត12អហេតុកៈ17អឺ29និង8 37ទៀន37នៅខោទៀនស្កាលីហ្នឹងហើយឥឡូវតាមដាក់ក្នុងនេះនេះលោអញ្ញោមផ្លេចអីចាំខ្មែរបង្ហោះឲ្យមើលអញ្ចឹងទី1ទុគតិហេតុកៈចិត្តក្នុងទុគតិអាត្មាបាក់សេតិញញោមដោយសារដាក់ទូសាមលើ keyboard មិនដាក់ចិត្តញ៉ៃញញោមតាមបានហេតុកៈបុគ្គលមាន37ចឹងញញោមជួយរាប់រមញ្ញគឺត្រឹមត្រូវហើយគឺអកុសលចិត្ត12អហេតុកៈកៈចិត្ត17យើងវាហសិតបាទសិកតបាទហើយនឹងមហាកុសល78ហ្នឹងហើយញាតិញោមអញ្ចឹងញាតិញោមតើណាហ្នឹងហើយគឺអកុសលចិត្តមានដូចយើងធម្មតាអញ្ចឹងញាតិញោមហ្នឹងហើយមានធម្មតាយ៉ាងនិយាយថាមានចំនួនណាតែពិបាកជាងយើងនឹងពិបាកតាមផ្លូវកាយតាមផ្លូវចិត្តពិបាកតាមហ្នឹងហើយបើតើកន្លែងຕົកវាពិបាកច្រើនចឹងហើយហេតុកៈមានដូចយើងធម្មតានឹងមូលដ្ឋានគ្រឹះតាំងពីបោឆែកទី1ហេតុអីបានយើងដឹងថាហេតុកៈមានរហូតដល់17ហើយហេតុអីបានយើងដឹងថាវាហសិតបាទចិត្តពីព្រោះហសិតបាទចិត្តជាចិត្តរបស់ព្រះរហន្តព្រះរហន្តណាតែត្រាស់ដឹងក្នុងនរៈប្រែតអត់មានទេចឹងដកចេញចឹងយើងត្រូវដកចេញចំនួននឹងទៀតទៅយើងនឹងឃើញថាអត់មានហើយពួកប្រែតពួកនរកហេតុអីក៏មានចិត្តដូចយើងដែរនេះមាន17ដែរហ្នឹងដោយសារពួកប្រែតពួកនរកហ្នឹងវាមានកុសលវិបាកដែរប៉ុន្តែមានក្នុងពេលខ្លះមិនមានដូចនោះយើងទូទៅទេបើផ្នែកឡើងមានអីញ៉ាំមានរបស់ញ៉ាំអីហ្នឹងពេលណាមានបោះញ៉ាំយើងការកើតទុកញ៉ាំកើតទៀតណាពួកប្រែតគ្នាភ័យអត់អីស៊ីមិនដឹងថ្ងៃណាប្រែត
អងឯណាញាតអញទិសដល់ហើយវណ្ណៈធ្វើបន់សពខ្មែររងឲ្យគេថាចាំតែខ្ញុំបិណ្ឌបានទៅទៀតនឹងឯងដាច់ខ្យល់ហ្នឹងហើយចាំមកដល់ហ្នឹងមិនដឹងពេលណាទេលោកឯងឃ្លានណាស់ហ្នឹងប្រែតហ្នឹងហើយយើងធ្វើទៅរឿយរឿយទៅគ្នានៅសុបាយចិត្តទៅចាំគេថាជុំបិណ្ឌបានប្រែតមកគេប្រឡែងមកហ្នឹងចាំមួយថ្ងៃហ្នឹងទៅវត្តហើយមក15ថ្ងៃហ្នឹងទៅបាន12ថ្ងៃទៀតទៅបានមួយថ្ងៃទៀតហ្នឹងចប់គ្នានៅវេទនាហ្នឹងកម្មវិធីទៅបន់ឲ្យប្រែតហ្នឹងបើសិនជាពួកប្រែតអាចប្តឹងតុលាការបានដឹងប្តឹងបណ្ណានេះពេលគ្នានិយាយមិនឮវាអយុត្តិធម៌ណាអ្នកបង្កើតកម្មវិធីថាប្រែតមកតែខែភ្ជុំបិណ្ឌហ្នឹងបើពួកប្រែតតទៅវិជីវកប្រែតអាចប្តឹងបានដឹងប្តឹងពេលណាពេលណាបានប្តឹងបង្កើតចឹងហ្នឹងហើយវាមានអកុសលវិបាកច្រើនរឿយរឿយហ្នឹងឯងប៉ុន្តែមានពេលខ្លះហ្នឹងហើយហើយមានពេលខ្លះហ្នឹងក៏ពេលពិសេសមានពេលដែលព្រះអង្គត្រាស់ដឹងអីចឹងហើយងាយទេញាតិញោមងាយទេអញ្ចឹងហើយមានពេលលក្ខណៈញាតិឧទ្ទិសបន់ឲ្យអីចឹងទៅក៏បានទទួលវិបាកកម្មនឹងល្អអញ្ចឹងទៅហ្នឹងងាយទេចឹងបានថាមានញាតិញោមណាមានអាហ្នឹងមហាកុសលចិត្ត8ដួងអញ្ចឹងហើយតោះឥឡូវយើងបន្តពីបុគ្គលប្រភេទមួយទៀតហៅថាសុគតិអហេតុកៈបុគ្គលមានបានញាតិញោមមកជួយគិតទាំងអស់គ្នាជួយគិតមកញោមក្នុង Facebook ជួយគិតសុគតិអហេតុកៈបុគ្គលមានចិត្តប្រមាណនឹងរៀនពីចិត្តហើយចិត្តមានប្រមាណអ្នកយើងមករອບដៃរອບជើងចឹងសុគតិអហេតុកៈមានឥឡូវយើងចាប់ផ្ដើមគិតទាំងអស់គ្នាជាមួយអាត្មាទី1យើងគិតថានៅក្នុងអកុសលចិត្តមានទេមានបបបាយភូមិមានហើយអញ្ចឹងពួកសុគតិហេតុកៈក៏មានដែរ12ហ្នឹងរាប់ទាំងអស់មកហេតុកៈមាន17អាទុគតិមាន17សុគតិក៏មាន17ដែរហ្នឹងហើយព្រោះនៅក្នុងនឹងអត់អាចត្រាស់ដឹងធម៌បានទេអត់ខ្លាយជាព្រះរហន្តបានទេដកអសិទុបាទចិត្តដូចគ្នារាប់អីទៀតអនឹងអស់ហើយហេតុកៈចិត្ត17អកុសលចិត្ត12មានដូចគ្នាចេះអ្វីដែលផ្លាយទៀតមានទេមហាកុសលមានទេមានទៀតមហាវិបាកញាណវិបយុទ្ធឬក៏សម្បយុទ្ធសម្រាប់សុគតិហេតុកៈនឹងមាន
មានមហាវិបាកទេថាមិនមែនមានដោយអំណាចទេសន្ធិទេតែមានដោយការទទួលអារម្មណ៍ក្នុងប្រវត្តិការនឹងមានដូច្នេះចំពោះការរាប់អញ្ចឹងយើងរាប់មិញអកុសលចិត្ត12ហេតុការណ៍7មហាកុសល8មហាវិបាកញាណវបយុត្តចិត្ត4អញ្ចឹងសរុបមកញាតិញោមចាំសរុបអាត្មាទៅសេះឲ្យតាន់ៗហ្នឹងឯណាបើមិនតាន់មើលក្នុងហ្នឹងទៅហើយឆ្ងល់អីសួរទៅមានអីខ្លះវិធីលឿនបំផុតគឺចេះហើយអ្វីដែលប្លែកទៀតគឺមហាវិបាកញាណវបយុត្តបួនហ្នឹងហើយយើងមានដូចគ្នាខាងលើចឹងញាតិញោមតាយើងលើយើងគិតជាបន្តទៅទៀតចិត្តគិតទៅលើចំណុចទី4អស់លេខ3លេខ3ហ្នឹងគឺយើងគិតទៅលើទ្វិហេតុកបុគ្គលបាទញាតិញោមចិត្តក្នុងទ្វិហេតុកបុគ្គលមានមែនហេតុកបុគ្គលមានចិត្តមែននេះមិញមានប្រមាណញោមរាប់អញឃើញមែន41ហ41ត្រូវហើយមិញចិត្តនៅក្នុងសុបតិហេតុកមាន41ឥឡូវយើងគិតពីទ្វិហេតុកៈវិញញាតិញោមទ្វិហេតុកៈមានប៉ុន្មានមានប៉ុន្មានញាតិញោមទើបឡើងញាតិគេឆ្លាតអស់ហើយញ៉ាំខ្ញុំគិតអាត្មាឆ្លើយសំណួរញោមគុណមលីមួយគាត់សួរអាត្មាថាមកសាមកសាហេតុ3អតុសៈអលោភៈអមោហៈមាននៅក្នុងអបាយភូមិដែរអញ្ចឹងពួកនរកប្រែតេរឆានបានត្រាស់ដឹងដែរអញ្ចឹងណាសត្វសួរណាបើអលោភៈអតោសៈអមោហៈអលោភៈអតោសៈអមោហៈមាននៅក្នុងអបាយភូមិដែរអញ្ចឹងតើអបាយភូមិនឹងអាចត្រាស់ដឹងធម៌បានដែរអត់វាជាប់ដោយវិបាកញោមហ្នឹងហើយនិយាយនេះនិយាយយើងសួររកវិធ័យចិត្តហើយនឹងវិបាកកម្មខុសគ្នាណាញោមដូចចែកគ្នាដាច់
ការនិយាយអំពីទុគតិហេតុកៈបុគ្គលសុគតិហេតុកៈទ្វិហេតុកៈតិហេតុកៈនេះនិយាយពីកំណើតរបស់សត្វណានិយាយពីសត្វដែលកើតមកជាប់កម្មជាប់វិបាកមកជាប់នៅក្នុងសន្តាននិងរហូតមកតែរឿងវិថីចិត្តផ្សេងមួយទៀតនេះគឺនិយាយពីវិបាកតទៅនឹងបដិសន្ធិប្រវាងនឹងចុតិរបស់សត្វណាហើយមួយទៀតនិយាយពីវិថីចិត្តខុសគ្នាចឹងវិថីចិត្តដែលត្រូវកើតក្នុងប្រវត្តិកាលនេះវាជាប់មកជីវិតរបស់យើងម្នាក់ម្នាក់ម្ដងម្ដងដូចថាដូចញាតិញោមជាតិហេតុកៈបុគ្គលចឹងណានឹងវាជាប់នៅក្នុងពេលដែលបដិសន្ធិមកប្រវាងក៏ចិត្តហ្នឹងកើតមកក៏ចិត្តហ្នឹងរសាភពក៏ចិត្តហ្នឹងចុតទៅវិញចុតិទៅវិញក៏ចិត្តហ្នឹងគេហៅថាបុគ្គលហ្នឹងហើយអត់មានការកែប្រែអីបានទេអត់មានកែប្រែស្ថានភាពនៃវិបាកនឹងបានទេហ្នឹងចឹងឧទាហរណ៍ញាតិញោមកើតមកជាអហេតុកៈបុគ្គលពេលមួយមកមានអ្នកទៅពយលមានអ្នកទៅណែនាំធរអាអីចឹងទៅអាចយល់អីយ៉ាងណាក៏ដោយមហាកុសលអីអាចកើតមានប៉ុន្តែមានកែប្រែបុគ្គលនឹងបានទេបុគ្គលសុគតិអហេតុកៈនៅតែសុគតិហេតុកៈហ្នឹងចឹងអពួកប្រែតពួកនរកអឧទាហរណ៍នរកដែលពេលព្រះមហាមុពលានចុះទៅសំដែងធម៌អញ្ចឹងនរកក្នុងពេលហ្នឹងពួកសត្វនរកហ្នឹងកើតកុសលចិត្តចាប់សេចក្តីជ្រះថ្លាតែជ្រះថ្លាហ្នឹងគឺជាទូកម្មដែលពួកនរកហ្នឹងត្រូវបានបង្កើតឡើងថ្មីកុសលចិត្តនឹងកើតឡើងប៉ុន្តែវិបាកកម្មមិនទាន់រួចផុតណាកម្មក្រាស់នៅជាប់នៅនឹងទោះបីកុសលចិត្តកើតក៏ដោយតែវិបាករបស់កម្មនឹងមានការបដិញ្ញចេញណាអត់ទេលុះត្រាតែឧបឃាតកកម្មណាចូលមកបដិញ្ញជីវិតពីនឹងមកនឹងបានរួចខ្លួនតែបើអត់ទេនៅជាប់កម្មនៅនឹងឯងអញ្ចឹងសម្បីមនុស្សយើងជាទ្វិហេតុកៈបុគ្គលក៏ដោយមិនមែនទ្វិហេតុកៈបុគ្គលហ្នឹងមួយតែនឹងការតាមរឿងបែបអសង្ខចាត់ការតែចេះស្រាញោមទឹកញោមនិយាយសក់ហ្នឹងសក់ចាយទៅអត់ចេះចុចជិះជាប់ឲ្យហើយញោមកណាបាត់មើលផងញោមហ្នឹងហើយអញ្ចឹងអាចមានកុសលចិត្តអាចមានញាណសម្បយុត្តកម្មបានដែរពីព្រោះនៅក្នុងអ្វីដែលយើងកំពុងនិយាយខាងលើនេះមហាកុសលចិត្តមានតែ8អញ្ចឹងបើមហាកុសលចិត្តមាន8អញ្ចឹងពួកប្រែតពួកទេរឆានអសុរកាយហ្នឹងមានទេមានចិត្តទាំងអស់ហ្នឹងឯងមានអញ្ចឹងដំរីណាឡាគេដំរីប៉ែឡាយិកាឃើញពុទ្ធចូលទៅក្នុងព្រៃឧបនិស្ស័យល្អមានណាឃើញអកប្បកិរិយាមានដើមមានណាយល់ពីបរិញ្ញាពុទ្ធនឹងលក្ខណៈបែបនេះបែបនោះប៉ុន្តែឧបនិស្ស័យមានដំរីប៉ែឡាយិកាហ្នឹងពេលដែលពុទ្ធចូលទៅដល់ព្រៃហ្នឹងឃើញអកប្បកិរិយាដឹងច្បាស់មនុស្សធម្មតាដែលចូលទៅក្នុងព្រៃហ្នឹងដែលក្រាមពីពុទ្ធអកប្បកិរិយាបៀតបៀនសត្វ
លក្ខណៈកាចសាហាវពុទ្ធមានលក្ខណៈឥន្ទ្រីសម្រួមអីចឹងចិត្តកុសលចិត្តក្នុងពេលហ្នឹងកើតភ្លាមគិតថាអាត្មាអញនឹងបំរើបុគ្គលនេះបុគ្គលនេះជាសប្បុរសបុគ្គលនេះជាមនុស្សល្អអីចឹងណាគំនិតជាកុសលហ្នឹងកើតភ្លាមគិតទៅម៉េចអញ្ចឹងក្នុងពេលហ្នឹងវិបាករបស់កម្មនៅតែជាវិបាករបស់កម្មដដែលហ្នឹងប៉ុន្តែចិត្តល្អកើតខំរកចង្ហាន់បេះផ្លែឈើបែបអីមកថ្វាយព្រះអង្គទាំងទៅយកប្រមោយកាច់មែកឈើបោសដីបោសអីចឹងទៅឲ្យស្អាតសកម្មភាពទាំងអស់ហ្នឹងកុសលចិត្តកើតអលោភៈអទោសៈអមោហៈកើតក្នុងពេលហ្នឹងអញ្ចឹងក្រោយមកក៏ឈឺចិត្តដោយសារពុទ្ធបែកចេញពីព្រៃតែឡាយកៈហ្នឹងទៅអញ្ចឹងអាស្វាគន្ធលើកឡើងថាញោមពិចារណាទៅលើវិបាកហ្នឹងចិត្តវិជាកុសលមិនមែនជាវិបាកទេឆ្លើយព្រាវហ្នឹងឯងអញ្ចឹងជួនញោមប៉ុណ្ណឹងណាឥឡូវនេះរាប់ចំនួនបន្តចំនួនទ្វិហេតុកបុគ្គលញាតិញោមរាប់ឲ្យឃើញប្រមាណមួយអ្នកឆ្លើយក្នុងក្រុមឆ្លើយក្នុងក្រុមមានអសាលចិត្ត12កណ្ដំ7មកសំនេះ41ទ្វិហេតុកបុគ្គលអសាលចិត្ត1241ដូចគ្នាមកអញ្ចឹងចម្លើយគឺត្រឹមត្រូវណាចម្លើយសំណួរទី1ទី2និងទី3ចម្លើយដូចគ្នាសុគតិហេតុកបុគ្គលក៏មាន41ទ្វិហេតុកបុគ្គលក៏មាន41ដូចគ្នាអញ្ចឹងតទៅទៀតចម្លើយចុងក្រោយតិហេតុកៈតិហេតុកៈញាតិញោមអស់កន្លែងនេះសេហើយមានបង្រួញហ្វុនបន្តិចហ្នឹងហើយតោះអញ្ចឹងមានប្រមាណញាតិញោមតិហេតុកៈបុគ្គលតិសេតើញោមគិតមិនតាន់ចាំមើលវីដេអូនឹងសារថ្មីទៅអញ្ចឹងមានចំនួនប្រមាណអកុសលចិត្ត12មានហេតុកៈ17ហេតុកៈ18មានប្រមាណមាន17ដដែលហ្នឹងបិសាក្នុងហ្នឹងយើងនិយាយប្រតិជនបើយើងគិតបើយើងមិននិយាយប្រតិជនទេអាហ្នឹងយើងបានរាប់ព្រោះចំណងជើងវាយើងដាក់ពុទ្ធជនយើងដកហាសិតបានទៅយើងមានតែចំពោះព្រះរហន្តនោះ
ចឹងមាន17មហាកុសលមាន8មហាវិបាកមាន8មហាកិរិយាអត់មានទេដោយសារយើងនិយាយបទជនចឹងមហាកុសលមហាវិបាកមានទាំងអស់មហាវិបាកមហាវិបាកមហាវិបាក8ហើយទៀតមានចិត្តអីទៀតអញ្ញាញោមមហាកតៈមានទេមហាកតៈមានចាំដាក់មហាកតៈកុសលវាសាខ្លែងយ៉ាងអៀនសេកាត់ទៅដាក់តើសាប៊ូនមានអីទៀតទេលោកកតរៈអត់និយាយវិញយើងនិយាយកិច្ចជនចឹងយើងសរុបមកញាតិញោម12 17មហាកុសល8មហាវិបាក8មហាកតកុសល9សល់កន្លែងតើដាក់ឲ្យអស់រូបនេះចេញទៅវិញយើងដឹងថាមាន17ទេនឹងដកអីចាំមហាកតកុសល9ចឹងសរុបទៅគឺមានចំនួននួនម៉ាន54ហើយ4នេះនៅណាចឹងសរុបឡើងវិញទុគតិអហេតុកបុគ្គលមាន37ចិត្តនៅក្នុងសុគតិអហេតុកបុគ្គលមាន41ទ្វិហេតុកបុគ្គលមាន41តិហេតុកបុគ្គលមាន54អញ្ចឹងញាតិញោមមិនចេះមើលមេរៀននឹងឡើងវិញហើយមូលហេតុអីយ៉ាងណាឆ្ងល់យ៉ាងអាចសាកសួរថ្មបានអញ្ចឹងឥឡូវនេះវាសាបន្តទៅទៀតក៏អាចបានប៉ុន្តែស្អែកថ្មនឹងរំលឹកដឹកកន្លែងអរិយបុគ្គល8ពួកអញ្ចឹងញាតិញោមជួយរំលឹកមើលតើនៅក្នុងបុគ្គលមួយមួយមានចិត្តប្រមាណដូចតោសោតាមានប្រមាណសកតិមានប្រមាណណាគេមានប្រមាណអរហន្តព្រះអរហន្តមានចិត្តប្រមាណទាំង8ពួកហ្នឹងនីមួយនីមួយមានចិត្តប្រមាណដួងអឺអាត្មានឹងសាកសួរនៅថ្ងៃស្អែកចឹងញាតិញោមត្រៀមចម្លើយសម្រាប់ថ្ងៃស្អែកហើយនឹងយើងបន្តមេរៀនខាងមុខតទៅទៀតព្រោះឲ្យញាតិញោមចាំចំនួនចិត្តដែលប្រតិទៅក្នុងបុគ្គលនីមួយនីមួយហ្នឹងដំបូងសិនព្រោះយើងរៀនទៅយើងនិយាយពីចិត្តយកចិត្តទាំងអស់ហ្នឹងមកនិយាយជាមួយនឹងបុគ្គលនឹងភូមិចឹងសំគាល់ដល់ទៅពេលវេលា